sọc mãi lò mà lạnh chênh rôm sát xóm ất tuông rôm vùng cú cơ mông cầm lòng rôm vùng cú cơ mông cầm lòng rôm bàn tiếng ông rôm thay nơi chi vân rôm bàn tiếng ông rôm thay nơi chi vân rôm vùng sông sọc sắp bay rì rì thế chụp nhịt mất con mãi tuôn nơi chai rì chất con mãi tuôn nơi chai rì chất ឆ្នាំថ្មីជោគជ័យការងារឆ្នាំថ្មីសូមមានបានក្រុមគ្នាឆ្នាំថ្មីសូមមានបានក្រុមគ្នាសុខភាពល្អជាគ្រួសាររួមកងក្តៅសុខភាពល្អជាគ្រួសាររួមកងក្តៅ ស្អាតសមឥតទាស់រួមវងគូក្រមុំកំឡោះរួមវងគូក្រមុំកំឡោះរួមបានទៀងអងរួមថែមនៃជីវិតរួមបានទៀងអងរួមថែមនៃជីវិតរួមវងសំសំសបាយរីករាយធាជួបញាតមិត្តកូនខ្មែរទោះនៅឆ្ងាយឬជិតកូនខ្មែរទោះនៅឆ្ងាយឬជិត ឆ្នាំថ្មីជោគជ័យការងារឆ្នាំថ្មីសូមមានបានក្រុមគ្នាឆ្នាំថ្មីសូមមានបានក្រុមគ្នាសុខភាពល្អជាគ្រួសាររួមកងក្តៅសុខភាពល្អជាគ្រួសាររួមកងក្តៅ ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាស សូមចូលទៅកាន់ Channel YouTube រស្មីហងមាស រួចអនុវត្តតាមវិធីខាងក្រោម សម្រាប់ទូរស័ព្ទដៃ សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹង នោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រ សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹង នោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច